សួស្តីពុកម៉ែបងប្អូនបងប្អូនថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយ Channel ប umbai លេខឆ្នោត Thavakhim Channel Thavakhim ខាងយើងខ្ញុំមានការគ្រັບចំចេញមេរៀនប umbai លេខឆ្នោតខ្មែរចែកជូនទៅដល់ពុកម៉ែបងប្អូនឲ្យរៀនដោយខ្លួនឯងឆាប់ចេះនិងឆាប់យល់បាទពុកម៉ែបងប្អូនចង់ចេះ មេរៀនបំផៃលេខឆ្នោតខ្មែរពីខាងយើងខ្ញុំនោះសូមពុកម៉ែបងប្អូនមើលវីដេអូខាងយើងខ្ញុំចាប់ពីដើមទូលចប់តើបបងប្អូនស្ដាប់ពាកសំដីដែលខ្ញុំនិយាយមួយមួយតើបបានយល់តោះហើយលោកម៉ែខាត់ទៅយូតើនៅក្នុងថ្ងៃសៅទី9ខែ9នេះគឺមានលេខតំណាង4គ្រាប់តាមបីបំផៃចេញជាលេខខ្ទូងនិងលេខគ្រាប់ចេញចៃជូនឲ្យពុកម៉ែបងប្អូនផ្សងសំណាង ហើយលើតាលេខតំណាងរបស់វានៅក្នុងថ្ងៃសៅរ៍ទី9ខែ9យ៉ាងនេះមានលេខតំណាងឲ្យខ្លះឥឡូវចូលមើលលេខតំណាងទី1គឺមានលេខ4ណាពុកម៉ែបងប្អូននិងលេខតំណាងទី2គឺមានលេខ3និងលេខតំណាងទី3គឺមានលេខ5 7និងលេខតំណាងទី4គឺមានលេខ5 5 4ណាពុកម៉ែបងប្អូន ឥឡូវលេខតំណាងយើងរកឃើញហើយឥឡូវយើងត្រូវបំបាយពីលេខតំណាងចេញទៅជាលេខខ្ទង់ប្រើចេញពីខ្ទង់ទៅជាលេខគ្រាប់ចេញចែកជូនឲ្យពុកម៉ែបងប្អូនផ្សងសំនាងជារៀងរាល់ថ្ងៃតោះឥឡូវកុំឲ្យខាត់ពេលយូរយើងចូលមកមើលតើលេខ4យើងធ្វើមកម៉េចរបៀបម៉េចឲ្យបានចេញជាលេខខ្ទង់លេខ4 គេបូកថែម8ស្មើនឹង12 12គេយកលេខ2ណាបងប្អូនយកលេខ2លេខ2គឺស្មើខ្ទង់20ណាបងប្អូនខ្ទង់20នេះគឺជាលេខតំណាងនិងបំបីមើកខ្ល้ายខ្ទង់ឥឡូវលេខ3តើបានជាខ្ទង់ឲ្យវិញលេខ3គេបូក លេខ7គឺស្មើលេខ10លេខ10គឺគយើកលេខ0លេខ0គឺស្មើខ្ទង់0ណាប្រកបមើលខ្ស្មើខ្ទង់0ឥឡូវបានពីខ្ទង់ហើយចោះលេខ7វិញតើបូកទៅប៉ុន្មានខ្លាយជាខ្ទង់អ្វីលេខ7គេបូកនឹង9 9ស្មើនឹង16 16គេយកលេខ5 មួយណាពុកម៉ែលេខ6គឺស្មើខ្ទង់60ណាពុកម៉ែបងស្មើខ្ទង់60ឥឡូវលេខ9តើបូកជាមួយអអ្វីឲ្យខ្លាយជាខ្ទង់បន្តទៀតលេខ9គេបូកនឹង9ស្មើនឹង18 18គេយកលេខ8លេខ8គឺស្មើខ្ទង់80ណាពុកម៉ែស្មើខ្ទង់80ឥឡូវ លេខខ្ទួងយើងរកឃើញហើយក្នុងថ្ងៃនេះមួយຫນមួយគឺមានលេខតំណាង4គ្រាប់និងបំបៃចេញបានជា4ខ្ទួងឥឡូវនៅក្នុងថ្ងៃសៅរ៍ទី9ខែ9យ៉ាងនេះខាងយើងខ្ញុំបំបៃលេខបានចេញ4ខ្ទួងរួចហើយព្រោះឆ្នោតខ្មែរក៏មាន4ប៉ុសដូចគ្នាពុកម៉ែបងប្អូនកុំឆ្ងល់ថាហេតុអ្វីខាងយើងខ្ញុំបំបៃលេខម្ដង4ខ្ទួងចែកជូនដល់ពុកម៉ែបងប្អូនព្រោះឆ្នោតខ្មែរវាមាន4 បងណពុកម៉ែបាទពុកម៉ែបងប្អូនចង់ដឹងថាខ្ទួងមួយណាឬលេខក្របមួយណាចេញប៉ុ ස් ណានោះពុកម៉ែបងប្អូនអាចខមមិនសួរខាងយើងខ្ញុំបានតាមប្រយោគនៅខាងក្រមនេះស្រាប់ឥឡូវយើងចូលមកមើលតើលេខខ្ទួងនេះមួយណាមួយគឺមាន3ក្របណាពុកម៉ែខាងយើងខ្ញុំបំបែកចេញជា3ក្រប ឥឡ <com un variables> <monitti> ូវចូលមកមើលខ្ទង់20ខ្ទង់20លេខគ្រាប់ទី1គឺមានលេខ20 3និងលេខគ្រាប់ទី2គឺមានលេខ20 5និងលេខគ្រាប់ទី3គឺមានលេខ25 1ណាពុកម៉ែនេះសម្រាប់ខ្ទង់ទី1បើពុកម៉ែបងប្អូនចង់រៀន បំបីលេខឆ្នោតពីរខាងយើងខ្ញុំឲ្យឆាប់ចេះនិងឆាប់យល់នោះពុកម៉ែបងប្អូនកុំភ្លេចមើលវីដេអូខាងយើងខ្ញុំពីដើមទល់ចប់ទៅស្ដាប់ពាកសំដីដែលខ្ញុំនិយាយមួយមួយទៅបងប្អូនឆាប់យល់និងបំបីលេខឆាប់ចាំហើយពុកម៉ែបងប្អូនត្រូវចុចជឿចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដាយម្នាក់មួយទៅខាង យើងខ្ញុំរាល់ពេលផុសវីដេអូជិញទៅមួយដងតើបវីដេអូខាងយើងខ្ញុំគ្រត់ទៅដល់ពុកម៉ែបងប្អូនមុនគេបាទពុកម៉ែបងប្អូនមិនបានចុច Subscribe និងចុចសញ្ញារូបកណ្ដឹងគ្រួចចុចមេដាយនោះទេរាល់ពេលវីដេអូខាងយើងខ្ញុំផុសទៅមិនអាចឫត់ទៅដល់ពុកម៉ែបងប្អូនទេនោះហើយដែលផលពិបាកដល់ពុកម៉ែបងប្អូនពិបាកនិងរឹក Channel Thavakim បំបីលេខឆ្នោតខាងយើងខ្ញុំឃើញណាស់ បពុកម៉ែបងប្អូនចង់ឆាប់ឃើញហើយងាយស្រួលនោះគឺពុកម៉ែបងប្អូនគ្រាន់តែចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដាយម្នាក់មួយនោះរាប់ពេលខាងយើងខ្ញុំផុសវីដេអូចេញទៅម្ដងម្ដងគឺវីដេអូខាងយើងខ្ញុំរត់ទៅដល់ពុកម៉ែបងប្អូនមុនគេតោះឥឡូវចូលមកមើលខ្ទង់សារោខ្ទង់សារោគឺមានលេខក្របរបស់វា3ក្របគឺទី1គឺសារោ2 និងលេខក្របទី2គឺ05និងលេខក្របទី3គឺ053ណាពុកមែបងប្អូននេះជាលេខក្របរបស់ខ្ទង់សរោគឺខ្ទង់ទី2ហើយឡើយចូលមកមើលខ្ទង់ទី3គឺខ្ទង់60លេខក្របទី1របស់វាគឺមានលេខ61និងលេខក្របទី2គឺមានលេខ65និងលេខក្របទី3គឺមានលេខ653 នេះជាខ្ទង់6ហើយចូលមើលដល់ខ្ទង់8លេខគ្រាប់ទី1របស់វាគឺមានលេខ83និងលេខគ្រាប់ទី2គឺមានលេខ851និងលេខគ្រាប់ទី3គឺមានលេខ850ណាពុកម៉ែបងប្អូននេះជាឆ្នោតខ្មែរខាងយើងខ្ញុំដែលរៀបចំបំេចលេខឲ្យពុកម៉ែបងប្អូនយកមើលផ្សងសំណាងនៅក្នុងថ្ងៃសៅរ៍ទី9ខែ9យ៉ាងនេះ ហើយពុកម៉ែបងប្អូនបើចង់ចេះនឹងរៀនឆັບចេះពីខាងយើងខ្ញុំនោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដ័យម្នាក់មួយដើមបីនឹងបានវីដេអូថ្មីថ្មីចូលរៀនបំេចលេខជាមួយខាង Channel Tabakhim ខាងយើងខ្ញុំឥឡូវជីចុងបញ្ចប់នេះគឺនៅមាន បីលេខរបស់វាគឺមានបីគ្រាប់ណាពុកមមមានបីគ្រាប់លេខគ្រាប់ទី1របស់វាគឺមានលេខ4 257ណាពុកម៉ែ4 27និងលេខគ្រាប់ទី2របស់វាគឺមាន7 90គុត់និងលេខ ក្របទី3របស់វាគឺមាន8 3 4នៅពុកឪបងប្អូននេះជាការបំបីលេខឆ្នោតខ្មែរនៅថ្ងៃសៅរ៍ទី9ខែ9យ៉ាងនេះលេខទាំងអស់នេះគឺបងប្អូនអាចលេងបានគ្រប់ម៉ោងហើយលេខទាំងអស់នេះគឺចេញជូនកាលឧទាហរណ៍ជូនកាលនៅក្នុងម៉ោង10ចេញគុំ20 ក្នុងម៉ោង1ចេញខ្ទង់0ក្នុងម៉ោង3ចេញខ្ទង់6និងក្នុងម៉ោង6ចេញខ្ទង់8ណាពុកម៉ែបងប្អូនព្រោះលេងបានគ្រប់ម៉ោងអាចនឹងចេញគ្រប់ម៉ោងក៏មានដែរហើយជីចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រមកលើ channel tabakhim បំបាយលេខឆ្នោតខាងយើងខ្ញុំហើយខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនអោកគ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ